ោកយាយត្រីងធីខុងស្រ្តីចំណាស់មកពីខេត្តដងណៃគាត់បានក្លាយជាមនុស្សចាស់ជាងគេនៅក្នុងប្រទេសវៀតណាមក្នុងអាយុ119ឆ្នាំហើយថែមទាំងចាស់ជាងស្ត្រីជនជាតិបារាំងអាយុ117ឆ្នាំគឺ Maria Prenyas Moreira ដែលត្រូវបានទទួលស្គាល់ដោយ Guinness World Record ថាជាស្ត្រីដែលមានវ័យចំណាស់ជាងគេថែមទៀតផងលោកយាយនៅមានសុខភាពល្អនៅឡើយហើយអាចញ៉ាំបានធម្មតារស់នៅយ៉ាងមានសុភមង្គលទោះបីជាគាត់មានអាយុ119ឆ្នាំក៏ដោយគាត់បានលាតត្រដាងអាចកំបាំងយ៉ាងសាមញ្ញនៃការរស់នៅប្រកបដោយសុភមង្គលជាធម្មតាគាត់តែងតែចំណាយពេលជារៀងរាល់ថ្ងៃជាមួយគ្រួសារជាពិសេសលោកយាយតែងតែបណ្ដោះទម្លាប់ខ្លួនឯងអានសៀវភៅដែលចូលចិត្តតេតិននឹងការស្រាវជ្រាវពីកន្លែងជាច្រើនសុតិធនិយមនិងសុភមង្គលជួយមនុស្សឲ្យរស់នៅបានយូរលើកពីនេះទៀតដែរការសិក្សាមួយពីសាកលវិទ្យាល័យ Boston បានរកឃើញថាអ្នកសុតិធនិយមមានការកើនឡើងនៃអាយុសង្ឃឹមរស់ពី 11% ទៅ 15% បើធៀបទៅនឹងអ្នកតុតិធនិយមដោយឡែកការសិក្សាមួយដោយវិទ្យាស្ថាន Bookover សម្រាប់ការស្រាវជ្រាវវិទ្យាសាស្ត្របានរកឃើញថាអ្នកសុតិធនិយមមានទំនោររស់នៅបានយូរជាងអ្នកតុតិធនិយមនោះគឺដោយសារតែអ្នកសុតិធនិយមជួបប្រទះភាពតានតឹងតិចប្រព័ន្ធភាពស៊ាំមានភាពប្រសើរឡើងព្យាយាមស្វែងរកសកម្មភាពដែលធ្វើឲ្យជីវិតកាន់តែរីករាយមិនថាជាការហាត់ប្រាណជក់បារីតិចផឹកស្រាតិចហើយជ្រើសរើសទទួលទានអាហារដែលសមស្របនិងល្អសម្រាប់រាងកាយទោះបីជាយ៉ាងណាក៏ដោយមនុស្សគ្រប់គ្នានៅតែអាចអនុវត្តគន្លឹះងាយៗសម្រាប់ការរស់នៅប្រកបដោយសុតិធនិយមនិងសុភមង្គលបានដោយលោកយាយត្រីងធីកងដូចខាងក្រោមនេះលំហាត់ប្រាណជួយឲ្យរាងកាយនិងចិត្តបានសម្រាប់កាត់បន្ថយភាពតានតឹងបន្ថយការគិតរបស់អ្នកគិតយឺតយឺតដើម្បីជួយឲ្យចិត្តស្ងប់គិតរឿងល្អល្អគិតអំពីជោគជ័យអតីតកាលរបស់អ្នកវានឹងជួយឲ្យអ្នកមានអារម្មណ៍ធូរស្រាលយ៉ាងណាមិញលោកអ្នកក៏អាចធ្វើការសាកល្បងអនុវត្តគន្លឹះងាយងាយទាំងនេះក្នុងជីវិតប្រចាំថ្ងៃនោះអ្នកអាចរកឃើញអាចកំបាំងនៃជីវិតដ៏យូរអង្វែងនិងសប្បាយរីករាយដោយលោកយាយត្រីងធីកងអាយុ119ឆ្នាំមកពីប្រទេសវៀតណាមជាជាមិនខានឡើយគូបញ្ជាក់ដែរថាឆ្នាំកំណើតរបស់លោកយាយត្រីងធីកងត្រូវបានកត់ត្រាក្នុងកំណត់ត្រាផ្លូវការនិងទទួលស្គាល់តាមរយៈការអបអរសាទរទាំងពីប្រធានាធិបតីនិងអាជ្ញាធរមូលដ្ឋានគឺឆ្នាំ1905អ្វីដែលកាន់តែធ្វើឲ្យចាប់អារម្មណ៍ខ្លាំងគាត់មានត្រកូលគ្រួសារធំមួយដែលមានកូនចៅរហូតដល់150នាក់មានចៅចៅនិងចៅទួតហើយកូនស្រីគឺជាអ្នកមើលថែចម្បង